យ25ឆ្នាំកើតមុនលើមុខគាត់តែព្យាបាលបែបណាបើសិនជាមុនអ្នកកើតក្រោយពេលអ្នកមានអាយុ25ឆ្នាំអ្នកអាចប្រើវិធីខាងក្រោមនេះដើម្បីព្យាបាលបានតើមានអ្វីខ្លះទៅទី1អាហារបំពង់ជាអាហារដែលអាចធ្វើឲ្យអ្នកក្តៅក្នុងបានធ្វើឲ្យត្បិតថាវាមិនធ្វើឲ្យអ្នកកើតមុនភ្លាមប៉ុន្តែវាអាចចេញជារូបរាងយូរទៅមុខអ្នកនឹងពេញទៅដោយមុនជាពិសេសនៅពេលដែលអ្នកបរិភោគអាហារដែលខ្វះសារធាតុសរសៃនិងធ្វើឲ្យរាងកាយអ្នកមិនអាចបញ្ចេញជាតិពុលមកក្រៅឡើយដូចនេះនៅពេលធម្មតាអ្នកអាចប្រើបន្លែនិងផ្លែឈើមកធ្វើជាអាហារ3ពេលដែលជាពីអាហារបំពង់និងហឹលនោះមុខរបស់អ្នកនឹងអាចចាក់ឆ្ងាយពីមុនបានទីពីរអ្នកគួរតែគ្រប់គ្រងខ្លាំងនឹងជាតិទឹកលើមុខអ្នកឲ្យមានលំនឹងដោយប្រើផលិតផលការពារស្បែកទើបអាចការពារមុខអ្នកមិនឲ្យចេញមុនច្រើនដូចនេះអ្នកមិនគួរខ្ជិលក្នុងការប្រើផលិតផលផ្សេងៗដើម្បីការពារស្បែកមុខអ្នកឡើយទី3ម្នាក់មិនចង់ឲ្យមុខរបស់អ្នកកើតមុនអ្នកមិនគួរចូលគេងយប់ជ្រៅនឹងរក្សាអារម្មណ៍ឆេវឆាវនឹងតានតឹងនោះទេអ្នកគួរតែគេងឲ្យគ្រប់8ម៉ោងទើបរូបរាងនៃមុនមិនកើតលើមុខអ្នកដូចនេះម្នាក់អាចអនុវត្តតាមវិធីទាំងនេះអ្នកនឹងអាចជៀសឆ្ងាយពីមុនដ៏អាក្រក់ទាំងនោះបាន